អ៊ីរ៉ង់បានប្រកាសកាលពីថ្ងៃពុធថាខ្លួនកំពុងពិនិត្យលើសំណើរបស់សហរដ្ឋអាមេរិកដើម្បីបញ្ចប់សង្គ្រាមនៅតំបន់ឈូងសមុទ្រប៉ុន្តែបានច្រានចោលយ៉ាងដាច់អហង្ការនៅការលើកឡើងថាមានការចរចាដោយផ្ទាល់ជាមួយនឹងទីក្រុង Washington រដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោក Abbas Araghchi បានបញ្ជាក់យ៉ាងម៉ឺងម៉ាត់ថាមិនទាន់មានការចរចាឬការសន្ទនាណាមួយរវាងអ៊ីរ៉ង់និងភាគីអាមេរិកនៅឡើយទេលោកបានពន្យល់ថាសារដែលបានផ្លាស់ប្ដូរថ្មីៗនេះគឺគ្រាន់ជាការបញ្ជូនតាមរយៈប្រទេសមិត្តប៉ុណ្ណោះដើម្បីបញ្ជាក់ពីជំហរឬការព្រមានចាំបាច់ចំពោះគ្នាទៅវិញទៅមកហើយនេះមិនអាចចាត់ទុកជាការចរចាផ្លូវការនោះទេផ្ទុយពីការបដិសេធរបស់អ៊ីរ៉ង់ប្រភពព័ត៌មានជិតស្និទ្ធនឹងកិច្ចការនេះបានទម្លាយថាសហរដ្ឋអាមេរិកបានដាក់ចេញនូវផែនការ15ចំណុចដែលរួមមានការរុះរើកម្មវិធីនុយក្លេអ៊ែរការបញ្ឈប់ការអភិវឌ្ឍមីស៊ីលនិងការកាត់បន្ថយការគាំទ្រដល់ក្រុមសម្ព័ន្ធមិត្តនៅក្នុងតំបន់ទន្ទឹមគ្នានេះអ៊ីរ៉ង់បានដាក់លក្ខខណ្ឌតបទៅវិញថាការឈប់បាញ់ណាមួយត្រូវតែរួមបញ្ចូលទាំងសន្តិសុខនៅប្រទេសលីបង់ផងដែរសេតវិមានបានបង្ហាញនៅចំហររឹងមាំតាមរយៈលេខាធិការសារព័ត៌មានគឺលោកស្រី Caroline Leavitt ដោយបញ្ជាក់ថានេះគឺជាឱកាសមួយដែលរបបអ៊ីរ៉ង់ត្រូវតែសហការជាមួយនឹងប្រធានាធិបតីលោក Donald Trump លោកស្រីបានព្រមានថាអំពើហិង្សាណាមួយបន្ទាប់ពីនេះនឹងក្លាយទៅជាការទទួលខុសត្រូវរបស់អ៊ីរ៉ង់ដោយសារតែពួកគេបដិសេធមិនព្រមទទួលស្គាល់ថាខ្លួនបានចាញ់សង្គ្រាមរួចទៅហើយស្របពេលជាមួយគ្នានេះដែរលោក Donald Trump បានអះអាងថាមេដឹកនាំអ៊ីរ៉ង់កំពុងមានការភ័យខ្លាចយ៉ាងខ្លាំងមិនត្រឹមតែការខ្លាចការវាយប្រហារពីអាមេរិកប៉ុណ្ណោះទេប៉ុន្តែថែមទាំងខ្លាចការបោះបោរពីប្រជាជនខ្លួនឯងផងដែរនៅឯទីតាំងជាក់ស្ដែងសង្គ្រាមនៅតែបន្តអ៊ីស្រាអែលបានធ្វើការរាយការណ៍ពីការវាយប្រហារថ្មីៗនៅខាងក្នុងប្រទេសអ៊ីរ៉ង់ខណៈដែលអ៊ីរ៉ង់បានបន្តប្រើប្រាស់នៅយន្តហោះគ្មានមនុស្សបើកនិងមីស៊ីលវាយប្រហារលើអ៊ីស្រាអែលនិងសម្ព័ន្ធមិត្តអាមេរិកនៅក្នុងតំបន់ផងដែរភាពមិនច្បាស់លាស់នៃចំនួននេះបានធ្វើឲ្យអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres បានចេញសេចក្តីប្រមានបន្ទាន់ថាចំនួននេះកំពុងជំរុញឲ្យប្រជុំបូព៌ាឆ្ពោះទៅរកសង្គ្រាមទ្រង់ទ្រាយធំមួយលោកបានអំពាវនាវដល់មេដឹកនាំនៃប្រទេសទាំងអស់ឲ្យដកថយពីជំហរដ៏តានតឹងនិងងាកមករកដំណោះស្រាយតាមផ្លូវការទូតវិញជាបន្ទាន់ស្ថានភាពនៅក្នុងតំបន់នេះនៅតែស្ថិតនៅក្នុងភាពតានតឹងខ្លាំងខណៈដែលពិភពលោកកំពុងរង់ចាំមើលថាតើការផ្លាស់ប្ដូរសារតាមរយៈអន្តរការីនេះនឹងអាចនាំមករកបទឈប់បាញ់ពិតប្រាកដឬគ្រាន់តែជាការផ្អាកបណ្ដោះអាសន្នមុនការប្រយុទ្ធគ្នាកាន់តែធ្ងន់ធ្ងរជាងមុន